សួស្តីបងប្អូនទាំងអស់គ្នាអញ្ចឹងនេះគឺជាវីដេអូទី1ដែលខ្ញុំគិតថានឹងចង់ចែករំលែកអំពីចំណេះដឹងបន្តិចបន្តួចដែលខ្ញុំបានសិក្សាហើយនឹងធ្លាប់ប្រើប្រាស់អំពី Adobe Photoshop អញ្ចឹងបើសិនជាបងប្អូនដែលមានបំណងចង់ចេះអំពីការប្រើប្រាស់Adobe Photoshop ពីគ្រឹះដំបូងគឺបងប្អូនចាប់ផ្ដើមសិក្សាមេរៀនជាមួយនឹងខ្ញុំចុះអញ្ចឹងនៅក្នុង Adobe Photoshop ដំបូងគឺបងប្អូនត្រូវចេះអំពីការបង្កើតស្លឹកកិច្ចការជាមុនសិនដើម្បីយើងអាចធ្វើការងារផ្សេងៗបានអញ្ចឹងបងប្អូនចូលមកក្នុង Adobe Photoshop មកបាទបន្ទាប់ពីចូលហើយគឺយើងត្រូវមើលត្រូវទៅបង្កើតស្លឹកកិច្ចការអញ្ចឹងដើម្បីបង្កើតស្លឹកកិច្ចការបងប្អូនអាចយកត្រង់នេះក៏បានបាទយកត្រង់នេះយើងយក new នេះក៏បានឬក៏បងប្អូនយកពាក្យថា new នៅកន្លែងនេះក៏បានដែរហើយអាកន្លែងនេះគឺកន្លែងសម្រាប់ទៅបើករូបភាពឬក៏កិច្ចការផ្សេងៗដែលយើងធ្លាប់បានធ្វើហើយអញ្ចឹងបើសិនជាយើងចង់បង្កើតស្លឹកកិច្ចការគឺយើងយកពាក្យថា new នឹងមកនៅពេលដែលបងប្អូនចុចពាក្យថា new បងប្អូននឹងបានផ្ទាំងថ្មីមួយនេះអញ្ចឹងខ្ញុំនឹងពន្យល់លម្អិតអំពីចំណុចនីមួយៗដែលមាននៅលើកន្លែងនេះអញ្ចឹងអានេះគឺជាអ្វីដែលគេមានស្រាប់មានន័យថាគឺជាគំរូស្លឹកកិច្ចការដែលគេមានស្រាប់ឲ្យយើងដែលយើងអាចយកមកប្រើប្រាស់បានអញ្ចឹងខ្ញុំនឹងបញ្យល់មួយអញ្ចឹង reason នឹងមានន័យថាគឺជាស្លឹកកិច្ចការដែលយើងធ្លាប់បានបង្កើតហើយមានន័យថាយើងធ្លាប់បានបង្កើតស្លឹកកិច្ចការណាខ្លះវានឹងលោតមកនៅត្រង់ reason នឹងហើយយើងក៏អាចយកទៅប្រើប្រាស់បន្តបានទៀតដែរបាទទី2គឺ save គឺមានន័យថាជាស្លឹកកិច្ចការដែលយើងបានបង្កើតហើយនឹងបាន save វាទុកយើង save យើងដាក់ឈ្មោះវាទុកមកវានឹងចូលនៅក្នុងកន្លែង save នេះអញ្ចឹងខ្ញុំនឹងបញ្យល់អំពីកន្លែង save នឹងទី3គឺphoto នេះគឺជាទំហំរូបភាពទំហំស្លឹកកិច្ចការរបស់រូបភាពវាមាន2x3វាមាន7x5 អ៊ីនវាមាន6x4 អ៊ីន300 ppi អញ្ចឹងទៅបន្ទាប់មកទៀតគឺ print នេះគឺតាក់ទងនឹងទំហំกระดาษនេះវាមានដូចជា letter វាមានដូចជា A4 A6 A5 អញ្ចឹងសង្ឃឹមខ្ញុំគិតថាបងប្អូនប្រហែលជាស្គាល់ហើយកระดาษ A4 គឺជាกระดาษដែលយើងប្រើប្រាស់ទូទៅกระดาษRAMបន្ទាប់មកទៀតគឺ art illustration អញ្ចឹងនេះគឺជាទម្រង់កិច្ចការដែលគេប្រើសម្រាប់គូអីផ្សេងទេអាហ្នឹងក៏ខ្ញុំអត់សូវដែរប្រើដែរអញ្ចឹងបន្តទៀតគឺ web ហ្នឹងគឺជាទំហំស្លឹកកិច្ចការដែលគេប្រើប្រាស់ design ដើម្បីសម្រាប់ website អីផ្សេងនឹងឯងប្រើប្រាស់នៅក្នុង web បាទបន្តទៀតគឺ mobile ហ្នឹងគឺជាទំហំស្លឹកកិច្ចការដែលវា fit ឬក៏វាត្រូវនឹងទំហំរបស់ទូរស័ព្ទជាទូទៅគឺរបស់ iPhone វាមាន iPhone X វាមាន iPhone 8 7 6 Plus អីចឹងទៅហើយវាមាននេះ Mac icon អីផ្សេងអាហ្នឹងក៏ខ្ញុំអត់សូវដែរប្រើប្រាស់ដែរបាទបន្តទៀតគឺវាមាន film and video អញ្ចឹងចំពោះទំហំស្លឹកកិច្ចការ film ហើយនិង video ត្រង់នេះគឺមានន័យថាជាទំហំស្លឹកកិច្ចការដែលយើងប្រើប្រាស់នៅក្នុង thumbnail ដូចជានៅក្នុង YouTube យើងប្រើប្រាស់នៅក្នុង thumbnail របស់ YouTube ឬក៏នៅក្នុងវីដេអូអីផ្សេងគឺរូបភាពនៅពីមុខវីដេអូណាមុននឹង play វីដេអូយើងឃើញរូបភាពអីផ្សេងអាហ្នឹងហើយគេប្រើ thumbnail ឬក៏នេះ film and video ហ្នឹងអញ្ចឹងអានេះគឺជាគំរូដែលគេមានស្រាប់បើសិនជាយើងចង់ប្រើប្រាស់តាមគំរូដែលគេមានស្រាប់យើងគ្រាន់តែចុចលើវាមកឧទាហរណ៍ថាខ្ញុំចង់បាន print ខ្ញុំចង់បានកระดาษ A4 អញ្ចឹងខ្ញុំចុចលើ A4 នេះមកអញ្ចឹងទំហំនៅកន្លែងនេះវានឹងបដូរទៅជាទំហំ A4 ប៉ុន្តែបើខ្ញុំចង់បាន A5 ខ្ញុំបដូរមកចុច A5 អញ្ចឹងទំហំកន្លែងនេះវានឹងបដូរទៅជាទំហំរបស់ A5 ដែរប៉ុន្តែបើសិនជាទំហំដែលគេមានឲ្យនេះវាមិនត្រូវនឹងកិច្ចការដែលយើងចង់បានទេយើងចង់បានខុសពីនេះអញ្ចឹងបងប្អូនអាចកំណត់វានៅកន្លែងផ្ទាំងនៅខាងនេះអញ្ចឹងរបៀបកំណត់ខ្ញុំនឹងបញ្យល់មួយអំពីតួនាទីរបស់វាថាវានឹងជាស្អីខ្លះអញ្ចឹងនៅកន្លែងនេះ untitled នេះគឺជាកន្លែងដាក់
ឈ្មោះឲ្យសិលកិច្ចការរបស់យើងអញ្ចឹងឧទាហរណ៍ថាខ្ញុំចង់ដាក់ឈ្មោះថា banner ចុះអញ្ចឹង banner អាហ្នឹងគឺយើងដាក់ឈ្មោះបើសិនជាបងប្អូនចង់ដាក់ឈ្មោះអ្វីបងប្អូនសរសេរចូលដោយខ្លួនឯងចុះបាទបន្តមកទៀតអញ្ចឹងដើម្បីកំណត់ពីទំហំអានេះទំហំនេះបណ្ដោយនេះទំហំបណ្ដោយនេះអានេះគេហៅថាទទឹងប៉ុន្តែវាទំហំផ្នែកខាងលើអានេះទំហំកម្ពស់នេះកម្ពស់បែបនេះអញ្ចឹងដើម្បីកំណត់អាពីរនេះបានបងប្អូនសូមកំណត់អានេះមុនសិនតើបងប្អូនចង់បានຂະຫນາດ VGA អញ្ចឹងកន្លែងនេះគឺជាកន្លែងកំណត់ຂະຫນາດវាមានຂະຫນາດ pixel ຂະຫນາດ inch ຂະຫນາດ centimeter ຂະຫນາດ millimeter ហើយនិងຂະຫນາด point ຂະຫນາด pixels អីចឹងទៅអញ្ចឹងបងប្អូនជ្រើសរើសមកឧទាហរណ៍ថាខ្ញុំចង់បាន banner នេះខ្ញុំចង់បានទំហំ2ម៉ែត្រគុណនឹង1ម៉ែត្រអញ្ចឹងខ្ញុំត្រូវជ្រើសរើសយកវាគឺសង់ទីម៉ែត្រអញ្ចឹងខ្ញុំជ្រើសរើសយកសង់ទីម៉ែត្រមកខ្ញុំបដូរកន្លែងនេះទៅជាគេ2ម៉ែត្រអញ្ចឹង2ម៉ែត្រយើងត្រូវបំបែកຂະຫນាតម៉ែត្រទៅជាຂະຫນាតសង់ទីម៉ែត្រដោយអីគេ1ម៉ែត្រស្មើ100សង់ទីម៉ែត្រអញ្ចឹង2ម៉ែត្រគឺវាស្មើនឹងបាទ200សង់ទីម៉ែត្រត្រូវទេបន្ទាប់មកកម្ពស់យើងចង់បានប៉ុន្មានយើងចង់បាន1ម៉ែត្រអញ្ចឹង1ម៉ែត្រយើងដាក់ប៉ុន្មានគឺដាក់100សង់ទីម៉ែត្រចំពោះកន្លែងនេះគឺយើងចង់បានกระดาษឈរឬក៏กระดาษផ្ដេកអញ្ចឹងបើសិនចង់បានកระดาษឈរមានន័យថាបណ្ដោយវែងមកក្រោមប៉ុន្តែបើចង់បានកระดาษផ្ដេកមានន័យថាបណ្ដោយវែងបែបនេះតើនេះបាទបន្តទៀតអញ្ចឹង resolution បងប្អូន resolution នឹងមានន័យថាជាភាពច្បាស់របស់កិច្ចការរបស់យើងអញ្ចឹងនៅក្នុងការកំណត់ resolution បងប្អូនត្រូវយល់ថាបើសិនជាយើងបង្កើតសន្លឹកកិច្ចការដែលធំຂະຫນាតកាន់តែធំបងប្អូនត្រូវយក resolution ឲ្យវាកាន់តែតូចប៉ុន្តែបើសិនជាបងប្អូនបង្កើតសន្លឹកកិច្ចការតូចអាចថា10សង់ទីម៉ែត្រឬក៏20សង់ទីម៉ែត្របងប្អូនយក resolution ឲ្យវាកាន់តែធំតើណាបើសិនជាអានេះធំបងប្អូនយក resolution ឲ្យតូចបើសិនជាសន្លឹកកិច្ចការយើងតូចបងប្អូនអាចយក resolution ឲ្យវាកាន់តែធំហេតុអីបានយើងយកឲ្យកាន់តែធំហេតុអីបានយើងត្រូវយកឲ្យវាកាន់តែតូចដោយសារតែកាលណាសន្លឹកកិច្ចការធំហើយយើងយក resolution ធំទៀតអញ្ចឹងមានន័យថានៅបើសិនជាម៉ាស៊ីនកុំព្យូទ័ររបស់យើងតូចនៅពេលដែលយើង design វានឹងធ្វើឲ្យតាក់ម៉ាស៊ីនរបស់យើងនឹងវាអូសអត់ចង់ស្រួលណាវាពិបាកអញ្ចឹងឥឡូវនេះយើងបង្កើត2ម៉ែត្រគុណនឹង1ម៉ែត្រអញ្ចឹងវាធំហើយបងប្អូនត្រូវដឹងមួយទៀតថាresolution នឹងវាមាន3ដែលគេធ្លាប់ប្រើប្រាស់ជាទូទៅគឺវាមាន300បាទវាមាន300បាទមួយទៀតវាមាន150បាទមាន150ហើយនឹង72បាទអានេះគឺជា resolution ដែលគេធ្លាប់ប្រើប្រាស់ជាទូទៅអញ្ចឹងចំពោះຂະຫນាត2ម៉ែត្រគុណនឹង1ម៉ែត្រយើងមិនអាចយកដល់300បានទេពីព្រោះកាលណាយើងយក300វាធ្វើឲ្យម៉ាស៊ីនកុំព្យូទ័ររបស់យើងនឹងពិបាកនៅក្នុងការ design បើសិនជាម៉ាស៊ីនរបស់បងប្អូនធំអានឹងវាមិនមែនជាបញ្ហាទេប៉ុន្តែបើម៉ាស៊ីនតូចអានឹងវាពិបាកអញ្ចឹងបងប្អូនចំពោះຂະຫນាត2ម៉ែត្រគុណនឹង1ម៉ែត្របងប្អូនអាចយកត្រឹមបាទ150បានហើយប៉ុន្តែបើសិនជាខ្ញុំបង្កើតសន្លឹកកិច្ចការបានសន្លឹកកិច្ចការA4 ចុះអញ្ចឹង A4 បងប្អូនអាចយកដល់300បានតើនេះអញ្ចឹងអានេះជាការຂະຫນាតរបស់វា pixel ក្នុង1 inch ឬក៏ pixel ក្នុង1សង់ទីម៉ែត្រក្នុង1សង់ទីម៉ែត្រអញ្ចឹងជាទូទៅគឺគេយក pixel ក្នុង1 inch នឹងឯងបាទបន្ទាប់មកទៀត color mode នៅក្នុង color mode នេះយើងមានច្រើនយើងមាន bitmap អញ្ចឹង bitmap នេះគឺមានន័យថាកាលណាបងប្អូនយកកន្លែងនេះសន្លឹកកិច្ចការធ្វើកិច្ចការរបស់យើងទោះបីជាបងប្អូនប្រើពណ៌ផ្សេងក៏ដោយប្រើពណ៌ក្រហមបៃតងអីក៏ដោយក៏វាចេញត្រឹមតែពណ៌សខ្មៅដែរកាលណាយក bitmap ហ្នឹងណាមួយទៀត grayscale អញ្ចឹងកាលណាបងប្អូនយក grayscale នៅពេលដែលបងប្អូនធ្វើកិច្ចការគឺបងប្អូននឹងទទួលបានពណ៌3ទី1ពណ៌សទី2ពណ៌ខ្មៅហើយនឹងមានពណ៌ប្រផេះមួយទៀតអញ្ចឹងយើងអត់ប្រើទេអានេះអញ្ចឹង
អ្វីដែលខ្ញុំដឹងគឺតកតងនឹងពីរនេះ RGB ហើយនិង CMYK ចំពោះ RGB នេះមានន័យថាបើសិនជាបងប្អូន design កិច្ចការនឹងសម្រាប់ផុសនៅក្នុងបណ្ដាញសង្គមដូចជានៅក្នុង YouTube នៅក្នុង Facebook នៅក្នុង Instagram និយាយទៅគឺការ design សម្រាប់ផុសនៅក្នុងបណ្ដាញសង្គមផ្សេងសម្រាប់ផុសអញ្ចឹងបងប្អូនយកវា RGB ចំពោះ CMYK គឺជា color mode ដែលគេប្រើសម្រាប់កិច្ចការដែលបងប្អូន design សម្រាប់យកទៅ print ឧទាហរណ៍ថា banner នេះខ្ញុំត្រូវ print ដាក់នៅមុខហាងអីចឹងទៅអញ្ចឹងយើងត្រូវយក color នេះគឺទៅជា CMYK អត់អាចយក RGB បានទេពីព្រោះម៉ាស៊ីន print គឺវាprint CMYK គឺវាស្អាតជាង RGB គឺអត់ស្អាតទេវាបែក color វាអីហ្នឹងអញ្ចឹងbanner នេះគឺយើងប្រើសម្រាប់ print ចេញក្រៅអញ្ចឹងយើងយក CMYK ខាងនេះអញ្ចឹងនៅខាងនេះគឺ bit មាន8 bit ហើយនិង16 bit អញ្ចឹងជាទូទៅគឺគេយក16 bit បាទចំពោះ background content នេះអញ្ចឹងបងប្អូនbackground content នេះវាគឺជាពណ៌របស់ background យើងនៅពេលដែលយើងបង្កើតសិលឹកការយើងនឹងបានតម្រង់សិលឹកការរបស់យើងមួយអញ្ចឹងវានឹងមានពណ៌អញ្ចឹងបើយើងជ្រើសរើសយកពណ៌សអញ្ចឹងសិលឹកការរបស់យើងគឺពណ៌សនៅពេលដែលយើងជ្រើសរើសពណ៌ខ្មៅសិលឹកការរបស់យើងគឺពណ៌ខ្មៅនៅពេលដែលយើងជ្រើសរើស background color អញ្ចឹងមានន័យថាយើងអាចបដូរពណ៌សិលឹកការរបស់យើងបានដោយយើងdouble click នៅលើវាមកអញ្ចឹងយើងនឹងបានពណ៌នៅកន្លែងនេះយើងអាចបដូរទៅជាពណ៌ផ្សេងបានបាទខ្ញុំអាចយកពណ៌ក្រហមអីចឹងទៅហើយយើងចុច OK មកអញ្ចឹងកន្លែងនេះនឹងបានពណ៌ក្រហមបាទបន្ទាប់ពីបានអស់ហើយបងប្អូនយើងចុចយកពាក្យថា create ចុចយកពាក្យថា create នេះមកយើងនឹងបានសិលឹកកិច្ចការមួយដែលមានទម្រង់ពណ៌ដែលមានទំហំ200 គុណនឹង 100បាទកន្លែងនេះខ្ញុំយក150មិញហេតុអីបានវាជាប់អញ្ចឹងយក150ហើយ color mode គឺ CMYK ហើយនឹង background របស់វាគឺពណ៌ក្រហមបាទយើងបង្កើតវាមកចុច create មកបាទចាំតិចវាបាននេះឃើញទេអានេះគឺទំហំវាគឺ200 សង់ទីម៉ែត្រឬក៏2ម៉ែត្រកម្ពស់នេះគឺ1ម៉ែត្រហើយ color mode គឺវាឃើញនៅត្រង់នេះ CMYK ខ្ញុំឧទាហរណ៍មួយទៀតបើសិនជាយើងយកបដូរអាកន្លែងនេះទៅជា RGB វិញបាទយើងបដូរអាកន្លែងនេះទៅជា RGB អញ្ចឹងយើងនឹងពិនិត្យមើលបាទនេះគឺ RGB យើងទាញវាមកបាទ RGB អញ្ចឹងបងប្អូនអាចពិនិត្យមើលបានរវាង RGB ហើយនិង CMYK អញ្ចឹងយើងឃើញថា RGB គឺមានភាពស្អាតជាងស្រស់ជាងអញ្ចឹងនៅពេលដែលយើងយកវា design វាសម្រាប់ផុសនៅក្នុងបណ្ដាញសង្គមគឺគេប្រើ RGB ពីព្រោះវាស្អាតពណ៌វាស្រស់ជាងចំណែក CMYK នេះ CMYK គឺគេប្រើវាសម្រាប់ print ចេញក្រៅអញ្ចឹងនៅក្នុងវីដេអូនេះខ្ញុំបញ្យល់បងប្អូនតែប៉ុណ្ណេះសិនឲ្យចាំវីដេអូបន្តទៀតខ្ញុំនឹងបញ្យល់បងប្អូនអំពីការប្រើប្រាស់ tool នីមួយៗអញ្ចឹងបើសិនជាបងប្អូនមានបំណងចង់សិក្សាជាមួយនឹងមេរៀនរបស់ខ្ញុំបងប្អូនអាចចុច like ឬក៏ជួយ comment នៅចម្ងល់ផ្សេងៗឬក៏អ្វីដែលបងប្អូនដឹងលើសពីការបរៀនរបស់ខ្ញុំអញ្ចឹងជួយcomment នៅក្នុងវីដេអូរបស់ខ្ញុំផងអញ្ចឹងអរគុណច្រើន